Sāvya ca saṅkho āhaṁ
ញូតាជាគ្រូរឿងអុកតាមធ្វើកម្មជាអំរសាននេះក៏ត្រាប់ពុំបានត្រង់យ៉ាងលំបាកប្រាំគ្រប់ប្រយោជន៍ដល់សពសត្វខ្ញុំសូមនាំទេវតាចិត្តប្រាថ្នាបង្គំបានព្រះពុទ្ធករណាសត្វនោះជាទីបំសពការអាសំពុនយ៉ាងពុទ្ធនិទេវិតាំយ៉ាងជាព្រះវង្គៃជាទីវេលោកោណៈមោអវិជ្ជាជាកិលេសសច្ចាឡើងវេទាំងទេណោធម្មវរាសត្តាក្លាំងសត្វតែងកើតស្លាប់បំពួចំណងកម្មជាតលហើយវេលវលអន្តរក្នុងភពតូចនិងភពធំហើយតែមិនដឹងថាមានតែអស់ថាគង់ផងព្រះព្រះថ្លៃតែចំចិត្តខ្ញុំសូមនមស្ការហើយតប្រពៃពិនមិសេសត្វនោះឯងណាកាត់បងនៅខាងវិជាគឺបានបានគេណែហើយគុណេហើយយោសៃអ្នកសម្មាធិបញ្ញាវិមុតតែមានណាកោពូតៃហើយយន្តោគេតាញ់យ៉ាងមានញ៉ាំងកោសលាំងឯកាសាំងតាមរិយហើយហេមសាសាយប្រែកំអង្សាវៈមានសង្រៈសទ្ធាត្រង់ក៏ដោយគុណសិលត្រង់និងសមាធិបញ្ញានិងវិមុតិមតិមានតែលែកមានក្នុងអាត្មាជាបញ្ញាទេតាជន្តកាជាគង់សល់ក្នុងសោអង្គេសីអង្គរាជនិយាអង្គគលជាដាព្រះទួសពលជាញាណពលសង្ឃិនិកេវមជ្ឈន្តញាមាសនៃយញ្ញមាសមានណរដ្ឋមាបយញ្ញញ្ញញាពិសំទាំងវិបលំអលំតាំងតាំងសានុភាពវេញាកំតានាយោថាអំសេរសីបង្គំគុំទាំងបីពលលំកាយលោកាសូមបន្ទំកោសលឲ្យបានដល់លិញខ្ញុំណាពេញពលស្មៃជ័យរាជរដ្ឋសាសនាគុំនេះសូមឲ្យសំចាត់បងអបញ្ញាគួរទាំងឡាយឲ្យជាចេញចាអនរាយកំបីមានដោយកំឡាំងអានុភាពបញ្ញាលាជាប្រធានកងគុណរិទ្ធិមានសូមបានសាងកំមានមួដោយគុណនមស្ការត្រៃរតនាប្រសើរគួរសូមអានិសង្ឃនោះដាក់ដល់ឋានមេពីមកអរ៉ាប្រាថ្នាបុគ្គលដោយកាយព្រៃចាប់លីគេចាប់បតា
ខំជើងបុរកាសៈមេយ៉ាងបន្តេវិសុងវិសុងរះអនាថាយៈទេសរៈទេនសហបញ្ចសីលាហិយាមៈទុតិយំបេមេយ៉ាងបន្តេវិសុងវិសុងរះអនាថាយៈទេសរៈទេនសហសេវានិជាមេតតាទេយំបេមេយំបន្តេវិសុងវិសុងរដ្ឋនថាយៈទេសរៈទេនសហបញ្ចសេវានិជាមេអនិមោតាសវិគិរតោអរហន្តោសម្មាសម្ពុទ្ធាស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 និមោតាសភគ្គវេតោអរហន្តោសម្មាសម្ពុទ្ធាសនិមោតាសភគ្គវេតោអរហន្តោសម្មាសម្ពុទ្ធាសពុទ្ធាំសរណំជាឆាមីពុទ្ធាំសរណំជាឆាមីបានាទេបាតាវេរមណី
មាទិយាហមៃនាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាលោកសំវេទិយាវេរមណីសិក្ខាបទំសមាទិយាហមៃលោកសំវេទិយាវេរមណីសិក្ខាបទំសមាទិយាសុរាមរយមជ្ជបមាទកហានាវេរមណីសិក្ខាបទំសមាទិយាហមៃសុរាមរយមជ្ជបមាទកហានាវេរមណីសិក្ខាបទំសមាទិយានិសាធិកង្កថាងបមាទេនន្តិចកាលังសមរគិតាពំអមបន្តេនសិកតញ្ញន្តេសិលិនពុគ្គសម្បតិសិលិនណពុតញ្ញន្តេតសមាសិលังវិសោធានយេជាពុំនៅណានោះឆ្កៃក្រោយទៅ